ឃើញអញ្ចឹងបងប្អូនប្រហែលអ្នកនៅទីនេះដែលចង់ខ្លាយទៅជាបុគ្គលម្នាក់ដែលមានសេរីភាពណារិធុឬក៏ចង់ខ្លាយទៅជាអ្នកមានណាអញ្ចឹងសូមបងប្អូនខមមិនតាអាយមិញមកបើសិនជាបងប្អូនពិតជាចង់ខ្លាយទៅជាអ្នកដែលជោគជ័យក្នុងសេរីភាពណារិធុបាទដើម្បីខ្ញុំគិតថាបើសិនជាបងប្អូនខមមិនមកមានន័យថាយើងជួបគ្នានឹងគឺត្រឹមត្រូវហើយចំណាយពេល40នាទីជាមួយគ្នានឹងគឺពិតជាមានន័យហើយខ្ញុំក៏មានធម៌ពលកាន់តែខ្លាំងផងដែរនៅក្នុងការចែកវិលនៅចំណេះដឹងទាំងនេះត្រកតទៅកាន់បងប្អូនបាទអូខេអញ្ចឹងគឺយើងមានជំហានចំនួន10បាទមានជំហានចំនួន10បាទដើម្បីឲ្យយើងគេហៅថាទទួលបានសេរីភាពនៅក្នុងហិរញ្ញវត្ថុបាទអូខេជំហានទី1 you have to begin to think positively about money you have to beginto think positively about money បាទយើងបកខ្មែរតែមិនបងប្អូនបាទ you have to begin to think positively about money បើបងប្អូនចង់ទទួលបានសេរីភាពហិរញ្ញវត្ថុបងប្អូនខមមិនម្នាក់មួយខមមិនម្នាក់មួយអាយអូខេអាយ yes yes អាយអូខេបាទអាយមកបាទខមមិនអាយអូខេយើងត្រូវតែចាប់ផ្ដើមគិតវិជ្ជមានអំពីលុយបាទហេតុអីបានជាគេតម្រូវឲ្យយើងចាប់ផ្ដើមគិតវិជ្ជមានអំពីលុយបងប្អូនសាកល្បងគិតមើលបើសិនជាបងប្អូនណាត់នារីដ៏ស្អាតស្អាតម្នាក់ដើម្បីញ៉ាំអាហារពេលល្ងាចនៅក្នុងគូម្ដងដើម្បីចែកចូវសុំក្តីស្រឡាញ់ពីអ្នកនារីម្នាក់នោះណាបងប្អូនហើយនៅពេលដែលបងប្អូនណាត់គាត់បានហើយបងប្អូនមកជួបគាត់ដូចជាការណាត់នេះហើយនៅពេលដែលបងប្អូនជួបគាត់ហើយស្រាប់បងប្អូនបានចំណាយពេល10 20នាទីនិយាយរិះគន់គាត់ថាការ make up អត់ស្អាតមុខសក់អត់ស្អាតមុខអត់ស្អាតចិត្តអត់ល្អតែបងប្អូនគិតថានារីម្នាក់នោះនឹងស្រឡាញ់បងប្អូនឬក៏នារីម្នាក់នោះនឹងបញ្ចេញនូវអារ្យប័ត្រយ៉ាងណាចំពោះបងប្អូនវិញបាទបាទជាការពិតណាស់ថាគេនឹងផ្ទះកាភ្លៀងបងប្អូនឬក៏គេនឹងចេះទឹកដាក់កាយទឹកដាក់មុខបងប្អូនឬក៏គេនឹងមិននិយាយអ្វីទាំងអស់ហើយគេនឹងចាក់ចਿੰញទៅហើយគេនឹងមិនត្រឡប់មករកយើងជាថ្មីម្ដងទៀតនោះទេ Yes or yes បាទបើសិនជាមែនសូម slow yes មួយបាទ Yes or yes បើសិនជាមែនសូម slow yes ដូចគ្នាផងដែរបើសិនយើងធ្វើការប្រតិភពអំពីរីសសស្អាតម្នាក់មិញហ្នឹងព្រៀបបានជាលុយអញ្ចឹងដែរអញ្ចឹងបើបងប្អូនចង់បានលុយប៉ុន្តែបងប្អូនមានអារម្មណ៍មកវិជ្ជមានអំពីលុយបងប្អូននិយាយថាលុយជារឹសគល់នៃអំពើអាក្រក់បងប្អូននិយាយអញ្ចឹងបងប្អូនត្រូវចងចាំថាការនិយាយនេះមិនមែននិយាយឲ្យចប់អ្វីចប់ទេនិយាយហើយគឺនឹងមានថាពាក្យពេចន៍ដែលបងប្អូននិយាយនេះគឺមានមនុស្សម្នាក់កំពុងស្ដាប់បងប្អូនដែលឈ្មោះថាយក្សសេនីគឺមានថាគាត់នឹងចាប់ដើមប្រតិបត្តិទៅតាមការបញ្ជារបស់បងប្អូនការទទួលស្នើសុំបងប្អូនអញ្ចឹងហេតុអីបានជាអ្នកក្រនៅតែក្រមូលដ្ឋានគឺនៃភាពក្រីក្រគឺដោយសារតែពួកគាត់មិនអាចវិវត្តខ្លួនពីអ្នកក្រទៅអ្នកមានឬក៏បុគ្គលប្រជាជាតិទៅជោគជ័យបានក្នុងរយៈពេលនេះដោយសារតែពួកគាត់មានកម្រិតអវិជ្ជមានអំពីលុយអញ្ចឹងការដែលយើងមានកម្រិតអវិជ្ជមានអំពីលុយគឺមានថាការដែលយើងមិនស្រឡាញ់លុយស្អប់លុយនេះពេលដែលយើងមានលុយមកយើងចេះតែចាយផ្លាញ់ចោលទៅអ្នកមានគឺស្រឡាញ់លុយណាបងប្អូនលុយគឺស្រឡាញ់ស្មារតីជីវិតបាទជាកៅភ្នែកជាអវ័យគ្រប់យ៉ាងនេះឯងជាទូទៅឯងអញ្ចឹងគេលុយនៅពេលដែលយើងស្រឡាញ់លុយគឺលុយនឹងមានអារម្មណ៍ហើយលុយនឹងចង់នៅជាមួយយើងណាដូចជានារីដ៏ស្អាតម្នាក់ផងដែរបើយើង take care អំពីគាត់យើងយកចិត្តតាមពីគាត់យើងដឹងពីចំណង់ចំណូលចិត្តរបស់គាត់គាត់ចូលចិត្តអីមិនចូលចិត្តអីអញ្ចឹងយើងមានឱកាសធ្វើឲ្យគាត់មានក្តីស្រឡាញ់ចំពោះយើងវិញហើយមានឱកាសនៅក្នុងការលងមកស្រឡាញ់យើងវិញឯងជាទូទៅឯងតែបើសិនយើងស្រឡាញ់មនុស្សម្នាក់ហើយយើងបែរទៅជានិយាយអក្រក់ពីមនុស្សម្នាក់ហ្នឹងយើងបែរជាមិនយកចិត្តទុកដាក់យើងខុសអក្រក់យើងប្រងើកកតើពីការពិតថានារីម្នាក់ហ្នឹងឬក៏មនុស្សម្នាក់ហ្នឹងក៏អត់ស្រឡាញ់យើងវិញទេចឹងលុយគឺអញ្ចឹងដែរបើយើងស្រឡាញ់លុយក៏យើងចេះថែរក្សាលុយថ្នាក់ថ្នមលុយយើងមានលុយយើងត្រូវទុកដាក់លុយឲ្យបានល្អមិនយើងយកមកចាយផ្លាញ់ចោលទេអញ្ចឹងបងប្អូនត្រូវចងចាំថាអាកម្បាំងនៃការខ្លាយខ្លួនទៅជាសធិឬក៏ខ្លាយខ្លួនទៅជាបុគ្គលជោគជ័យក្នុងរឿងរ៉ាវធុឬក៏មានសេរីភាពរ៉ាវធុទី1គឺបងប្អូនត្រូវតែមានអារម្មណ៍វិជ្ជមានអំពីលុយចាប់បានគិតវិជ្ជមានអំពីលុយបាទគឺបងប្អូនត្រូវតែគិតអំពីលុយបងប្អូនត្រូវតែបិទរូបលុយបងប្អូនត្រូវតែគឺថា
ដាក់រូបដុល្លារតាំងឲ្យបានច្រើនឲ្យបងប្អូនឃើញវាឲ្យបងប្អូនត្រូវធ្វើការបញ្ញាចិត្តនៅក្នុងការរកលុយឲ្យបានឯងជាទៅថ្ងៃហើយពេលដែលបានលុយមកយើងត្រូវតែស្រឡាញ់ខ្ញុំពីវាអញ្ចឹងអ្នកខ្លះគាត់និយាយថាលុយជារឹសគល់នៃអំពើអាក្រក់លុយធ្វើឲ្យមនុស្សបាក់បែកសាមគ្គីគ្នាសំនួរសួរថានៅពេលដែលលុយមនុស្សឆ្លោះគ្នាវាអត់បានពាក់ព័ន្ធជាមួយលុយទេសម័យដែលមិនទាន់មានលុយចាយក៏មនុស្សនៅឆ្លោះគ្នាដែរមនុស្សយើងល្អអាក្រក់មិនមែនថាត់លើការដែលមានលុយឬអត់លុយទេជាទូទៅបងប្អូនត្រូវចងចាំថាអ្នកមានក៏មានមនុស្សល្អអ្នកក្រក៏មានមនុស្សអាក្រក់មានល្អមានអាក្រក់នេះទេអញ្ចឹងគឺមានថាមនុស្សបើទោះជាអាក្រក់មិនចាំបាច់ទាល់តែមានលុយបានអាក្រក់អីណាយើងឃើញហើយណាហើយអ្នកមានក៏មិនមែនអាក្រក់ទាំងអស់ដែរហើយក៏មិនមែនល្អទាំងអស់ដែរអញ្ចឹងវាមានថាវាជាអត្តចរិតរបស់បុគ្គលម្នាក់ៗទេវាអត់ពាក់ព័ន្ធជាមួយលុយទេណាបងប្អូនបាទវាអត់ពាក់ព័ន្ធជាមួយលុយទេអញ្ចឹងមិនតំអ្នកមនុស្សអាក្រក់មិនចាំបាច់ទាល់តែគាត់មានលុយបានគាត់ទៅជាមនុស្សអាក្រក់ហើយគាត់អត់លុយក៏គាត់នៅតែធ្វើអំពើអាក្រក់បានដែរអញ្ចឹងកន្លែងហ្នឹងមានន័យថាលុយគឺវាជារបស់មួយដែលជាឧបករណ៍ក្នុងការប្រើប្រាស់ទេវាមិនមែនជារបស់ដែលបង្ហាញពីអ្នកណាដែលមានលុយហ្នឹងគឺជាមនុស្សអាក្រក់លក្ខណៈលក្ខនោះទេបាទអញ្ចឹងមានន័យថាជាទូទៅនឹងឯងយើងត្រូវតែចាប់តាមគិតវាជំនឿអំពីលុយគឺស្រឡាញ់លុយណាបាទអញ្ចឹងលុយមិនមែនជារឹសគល់នៃអំពើអាក្រក់នោះទេការដែលខ្វះលុយគឺជារឹសគល់នៃអំពើអាក្រក់ការស្រឡាញ់លុយមិនមែនជារឹសគល់នៃអំពើអាក្រក់ទេការដែលអត់មានលុយទើបជារឹសគល់នៃអំពើអាក្រក់ការស្អប់លុយជារឹសគល់នៃអំពើអាក្រក់ការយើងអត់លុយវាធ្វើឲ្យមនុស្សយើងប្រព្រឹត្តបទល្មើសហើយនឹងចារកម្មនឹងការលួចឆក់ប្លន់សម្រាប់កັບចាប់ហ្នឹងនេះជារឹសគល់នៃអំពើអាក្រក់អញ្ចឹងនៅក្នុងជីវិតរបស់យើងបើសិនជាយើងធ្វើបានរឿងដំបូងដែលយើងគួរធ្វើនោះគឺយើងមិនត្រូវអនុញ្ញាតឲ្យខ្លួនឯងខ្លាចជាមនុស្សអ្នកដែលអត់មានលុយទេយើងត្រូវតែប្រឹងប្រែងធ្វើបែបណានេះឲ្យមានលុយទាំងឯងគេចឹងចាប់តាមគិតអំពីលុយគិតវិជ្ជមានអំពីលុយគឺយើងត្រូវគិតថាលុយស្រួលរបាទហើយត្រូវបរិយការគិតនឹងឲ្យធំហើយដើរតាមអ្នកមានលុយទាំងឯងឡើងឯងអូខេទី2 Rewrite and review your goal on paper every day and seeing how you could achieve them បាទគឺមានថាការដែលបងប្អូនចាប់ដើមការចាប់ដើមសរសេរនឹងរំលឹកអំពីគោលដៅរបស់យើងលើกระดาษហ្នឹងរាល់ថ្ងៃរាល់ថ្ងៃណាបងប្អូនហើយត្រូវគិតអំពីរបៀបនឹងមធ្យោបាយទាំងឡាយណាដើម្បីឲ្យបងប្អូនអាចសម្រេចក្តីសបិននឹងគោលដៅទាំងនោះបានគឺអានឹងវាមានអត្ថប្រយោជន៍ចំពោះខួរក្បាលយើងខ្លាំងណានៅពេលដែលយើងចាប់ដើមមើលវារាល់ថ្ងៃរាល់ថ្ងៃរំលឹកវាសរសេរវាកែវាណាបាទគឺយើងត្រូវ revise and review នៅគោលដៅរបស់យើងដែលយើងបានកំណត់ហ្នឹងរាល់ថ្ងៃណាអ្នកពិគ្រោះឬយើងត្រូវធ្វើរំងផុតនៅពេលដែលយើងសោះស្រោបអាហារពេលព្រឹកហើយឬក៏អីហើយអ្នកពិគ្រោះខ្ញុំនេះយើងត្រូវមើលគោលដៅយើងរំលឹកគោលដៅយើងហើយយើងត្រូវធ្វើការបញ្ញាចិត្តហើយនឹងគិតរកវិធីទាំងឡាយដែលជាវិធីល្អបំផុតដែលយើងរកឃើញនៅក្នុងថ្ងៃនីមួយៗនៃព្រឹករបស់យើងនេះដើម្បីសម្រេចក្តីសបិននឹងគោលដៅរបស់យើងឲ្យបានលឿនជាងមុនណាបងប្អូនអញ្ចឹងគឺទី2ដើម្បីឲ្យយើងចាប់ឲ្យយើងជំហានទី2ដើម្បីឲ្យយើងអាចទទួលបានសេរីភាពហិរញ្ញវត្ថុគឺមានថាការដែលយើងត្រូវតែមានគោលដៅហើយរំលឹកគោលដៅទាំងនោះរាល់ថ្ងៃរំលឹករាល់ថ្ងៃហើយសម័យគិតថាយើងបានទៅដល់គោលដៅនោះបែបថាញញឹមនៅក្នុងការស្រមើស្រមៃរបស់យើងបាត់ភ្នែកហើយស្រមើស្រមៃបញ្ចេញអារម្មណ៍នៃក្តីរំភើបគ្រប់បែបគ្រប់យ៉ាងចំពោះគោលដៅដែលយើងបានស្រឡាញ់ផងដែរបានកំណត់ផងដែរគេចូលទី3 plan your day every day in advance គឺការដែលយើងមានផែនការច្បាស់លាស់នៅក្នុងថ្ងៃនីមួយនីមួយដែលយើងបាទគឺយើងមានផែនការមុនពេលយើងចាប់ដើមធ្វើសកម្មភាពនៅក្នុងជីវិតប្រចាំថ្ងៃរបស់យើងជាទូទៅយើងកលេចមើលមនុស្សជាច្រើនដែលអត់គាត់មានគោលដៅជីវិតហ្នឹងគឺភាគច្រើនគឺគាត់បាទគឺគាត់ជីវិតរបស់គាត់ហ្នឹងគឺវាអត់មានផែនការច្បាស់លាស់អញ្ចឹងការដែលអត់មានផែនការជីវិតច្បាស់លាស់ទោះបីយើងខ្ជះខ្ជាយខាត់បងពេលវេលាជីវិតរបស់យើងអញ្ចឹងប្រសិនបើមានកិច្ចការ10នៅក្នុងថ្ងៃនេះដែលយើងត្រូវធ្វើតើយើងនឹងធ្វើអ្វីមុនគេគឺយើងនឹងធ្វើកិច្ចការណាដែលយើងបានលុយច្រើនមុនគេអញ្ចឹងរឿងរ៉ាវដែលអត់បានលុយយើងកុំទៅធ្វើកុំទៅសាគប់បើសិនជាថ្ងៃនេះមានមនុស្ស10នាក់ចង់ជួបយើងតើយើងត្រូវជួបនរណាយើងជួបនរណាដែលគាត់សាច់ការច្បាស់លាស់ពិតប្រាកដហើយនឹងមានលទ្ធផលបាទយើងត្រូវធ្វើការបែងចែករវាងមនុស្សដែលជាទ្រព្យនិងបំណុលមនុស្សខ្លះគឺគាត់គ្រាន់តែជាមនុស្សទំនេរខាត់ពេលវេលាប្រយោជន៍ទេអញ្ចឹងយើងកុំបាច់ជះជាពេលវេលាឲ្យគាត់អីយើងចំណាយពេលវេលាដោយមើលទៅលើលទ្ធផលដែលយើងនឹងទទួលបានហើយក៏គាត់នឹងទទួលបាន
បាទអញ្ចឹងគឺចំណុចទី3ហ្នឹងគឺបាទយើងត្រូវធ្វើការគ្រប់គ្រងពេលវេលាប្រចាំថ្ងៃរបស់យើងឲ្យបានល្អអញ្ចឹងថ្ងៃហ្នឹងកិច្ចការដែលយើងត្រូវធ្វើមានអីខ្លះយើងសរសេរមកទី1ត្រូវជួបតាណាធ្វើអីទី2ទី3ហើយល្ងាចឡើងយើងធ្វើការ review ឡើងវិញរំលឹកឡើងវិញតែយើងបានអាកិច្ចការហ្នឹងខ្លះបានធ្វើណាបានធ្វើណាបាទអញ្ចឹងគឺអញ្ចឹងឯងមួយថ្ងៃមិនធ្វើការច្រើនធ្វើតែ3ឬក៏តែ1ឬក៏2បានទេបាទកិច្ចការសំខាន់ធ្វើមុនអាកិច្ចការណាអត់សំខាន់ទុកធ្វើក្រោយបាទហើយសំខាន់មិនសំខាន់អាស្រ័យទៅលើលទ្ធផលអ្វីនេះជាលទ្ធផលហើយអ្វីដែលវាពាក់ព័ន្ធជាមួយដំណើរការដែលធ្វើឲ្យយើងអាចសម្រេចបាននៅក្តីសុបិននិងគោលដៅនៅក្នុងជីវិតនិងហិរញ្ញវត្ថុរបស់យើងឯងជាទូទៅថ្ងៃអញ្ចឹងអ្វីដែលពាក់ព័ន្ធនឹងក្តីសុបិននិងគោលដៅរបស់យើងអានឹងសំខាន់ណាស់បងប្អូនណាបាទអញ្ចឹងជួបនរណាជួបនរណានៅកន្លែងណាកន្លែងណានេះយើងត្រូវធ្វើការសរសេរឲ្យមានម៉ោងមានពេលវេលាច្បាស់លាស់ហើយនឹងការសម្រេចបាននៅជាអៅខំជាលទ្ធផលបែបណាបែបណានេះបាទអញ្ចឹងគឺដើម្បីទទួលបានសេរីភាពហិរញ្ញវត្ថុនឹងគឺយើងមិនមែនចៃដន្យមនុស្សតែយើងកុំគិតថាបុគ្គលជោគជ័យស្ថិតទាំងអស់លើលោកនេះគាត់កើតមកមានឯងឬក៏គាត់សុកសុកមានមិនមែនទេណាបងប្អូនគឺអ្វីការជាជំពីការកាត់កំប្រឹងប្រែងការប្រើប្រាស់ពេលវេលាយ៉ាងប៉ិនប្រសពហើយនឹងប្រសិទ្ធភាពខ្ពស់បំផុតថ្ងៃដែលធ្វើឲ្យជីវិតរបស់គេនឹងមានឱកាសទទួលបានភាពជោគជ័យជាងយើងឯងមិនមែនគេមានសំណាងជាងយើងទេប៉ុន្តែគេបានជួបរឿងអាក្រក់ច្រើនជាងយើងគេបរាជ័យច្រើនជាងយើងគេជួចចក់ច្រើនជាងយើងគេលំបាកច្រើនជាងយើងគឺធ្វើឲ្យគេរឹងមាំជាងយើងធ្វើឲ្យគេឆ្លាតជាងយើងលក្ខណៈឯងជាទូទៅឯងបាទអញ្ចឹងទី3គឺយើងប្រើប្រាស់ពេលវេលារបស់យើងក្នុងមួយថ្ងៃថ្ងៃឲ្យមានតាមផែនការសុំរយៈពេល20នាទីទេបាទ20នាទីបាទអូខេដោយសារ20នាទីនេះខ្ញុំនឹងជួបជាមួយនឹងបងប្អូនសិក្ខាកាមប្រមាណដូចជា700នាក់ថ្ងៃនេះគឺនិយាយអំពីដីសបិននឹងគោលដៅជីវិតបាទអញ្ចឹងគឺជួបគាត់រយៈពេលកន្លះម៉ោងដែរខ្ញុំជួបបងប្អូន20នាទីទៀតយើងចាប់ការឡាយរបស់យើងអូខេចូលទី4 invest in your shell in term of shell improvement and learning បាទគឺមានន័យថាការដែលយើងចាប់ដើមវិនិយោគឲ្យខ្លួនឯងនៅក្នុងវិស័យនៃការអភិវឌ្ឍខ្លួនឯងនិងការរៀនសូត្របាទជាការចាំបាច់មែនទែនបងប្អូនចង់ទទួលបានសេរីភាពផ្នែកហិរញ្ញវត្ថុបងប្អូនត្រូវចង់ចាំថាចំណូលរបស់យើងត្រូវធ្វើការបែងចែកប្រមាណខ្ទង់ប្រមាណខ្ទង់ប្រមាណភាគរយទុកទិញអាសេតប្រមាណភាគរយចំណាយឥឡូវយើងចំណូលបាន1000ដុល្លារអញ្ចឹងដកចំនួន400ដុល្លារទុកចំណាយជីវិតប្រចាំថ្ងៃជូនឲ្យកូនទៅរៀនថ្លៃជួលផ្ទះថ្លៃទឹកថ្លៃភ្លើងការចំណាយផ្សេងផ្សេងហុកចុកស្នាក់នៅនឹងការចាក់សាំងម៉ូតូឡានធ្វើការជួបភ្ញៀវញ៉ាំកាហ្វេញ៉ាំកន្ទាវនេះ500ឬ600ឥឡូវអាស្រ័យលើបងប្អូនពី400 500 600អញ្ចឹងបើសិនជាចាយ500សល់500 500ទៅធ្វើអី500ទៅបកចំនួន50ដុល្លារទៅ100ដុល្លាររៀនសូត្របាទ100ដុល្លារទៅ10%ណារៀនសូត្រអភិវឌ្ឍខ្លួនឯងជាប្រចាំណាពីព្រោះកាលណាយើងអត់រៀនគឺស្មើនឹងស្លាប់បាទអញ្ចឹងគឺយើងត្រូវចងចាំថាជីវិតរបស់យើងនៅពេលបច្ចុប្បន្ននេះសម័យបច្ចេកវិទ្យាគឺមានថាពេលវេលាកាន់តែដើរលឿនមែនទែនបាទគឺបងប្អូនប្រយ័ត្ននៅក្នុងជីវិតរបស់យើងដើរក្រោយគេ1000 2000ជំហានអញ្ចឹងខ្ញុំប្រយ័ត្នប្រយែងមែនទែនខ្ញុំត្រូវកលិចមើលគេមើលឯងតើតើរាល់ថ្ងៃនេះខ្ញុំនៅកន្លែងណាគេនៅកន្លែងណាហើយយើងត្រូវធ្វើការអភិវឌ្ឍយ៉ាងម៉េចឲ្យដើរលឿនមុនគេនេះជីវិតទាំងថ្ងៃយើងត្រូវតែធ្វើម៉េចឲ្យបានលឿនជាងគេគ្រប់ពេលវេលាគ្រប់កន្លែងដូចស័កនៅកន្លែងណាក៏ដោយណាបងប្អូនអញ្ចឹងមកព្យាយាមតែគាត់ដើម្បីឲ្យយើងនៅតែបន្តដើរលឿនជាងគេមុនគេនេះគឺមានអីក្រៅអំពីការរៀនសូត្រអភិវឌ្ឍខ្លួនឯងទេបាទការរៀនសូត្រអភិវឌ្ឍខ្លួនឯងហ្នឹងគឺមិនចាំបាច់ថាត្រូវចំណាយលុយទេបាទស្ថាប័នរបស់បានភាពជោគជ័យសិក្សា Academy រាល់3ខែម្ដងយើងមានកម្មវិធីមួយគឺកម្មវិធីការកំណត់គោលដៅជីវិតដ៏មហិមានេះធ្វើការផ្ដល់ជូនសម្បត្តិទៅដល់បងប្អូនសិស្សានុសិស្សអត់គិតថ្លៃឬក៏គិតថ្លៃតិចតួចបាទភាគច្រើនក៏គិតថ្លៃរាល់3ខែម្ដងយើងនឹងមានកម្មវិធីនេះគឺនឹងជួយឲ្យយុវជនកម្ពុជា1000នាក់មានឱកាសចូលរួមសិក្ខាសាលានេះហើយរាល់ការចំណាយគឺមានក្រុមហ៊ុនមានអង្គការមួយចំនួនគាត់ធ្វើការ sponsor ផងដែរណាបាទដូចកន្លងមកនេះមានដូចជាលោកគ្រូតៃសផលលោកគ្រូឧបញ្ញានិងបុគ្គលទៅទៀតដែលគាត់បានឧបត្ថម្ភប្រាក់យ៉ាងច្រើននៅក្នុងការកម្មវិធីដំណើរការទៅបាននឹងឯងបាទអញ្ចឹងរាល់3ខែម្ដងបងប្អូនអាចចូលរួមសិក្ខាសាលានឹងបានហើយតាក់ទងទៅលេខ09939658សម្រាប់ការចូលរួមសិក្ខាសាលានឹងអត់គិតថ្លៃបាទអញ្ចឹងគឺបងប្អូនអាចរៀនដោយមិនអស់លុយហើយបងប្អូនអាចចូលរួមទស្សនានៅវីដេអូរបស់ខ្ញុំការ live របស់ខ្ញុំឬជាគ្រូដំណើរដទៃទៀតជាពិសេសគឺបងប្អូនអាចចូលរៀននៅក្នុង YouTube ឬក៏ Google Channel Google ផ្សេងៗបងប្អូននឹងបានឱកាសរៀនសូត្រអត់គិតប្រាក់
បាទពីព្រោះសម័យកាលនេះមើលបុគ្គលដែលកាន់តែជោគជ័យគឺគាត់មានការចែកម្លែកកាន់តែខ្ពស់អញ្ចឹងហេតុអីបាទជាមូលដ្ឋាននៃក្នុងការដែលធ្វើឲ្យខ្ញុំជួយចាត់ការចែកម្លែកបាទពីព្រោះខ្ញុំក៏ចង់ជោគជ័យជាងមុនអញ្ចឹងដើម្បីជោគជ័យជាងមុនខ្ញុំត្រូវតែចែកម្លែកឲ្យបានច្រើនជាងមុនព្រោះអ្វីដែលខ្ញុំមានគឺជាអ្វីដែលខ្ញុំបានផ្ដល់ឲ្យកាលពីតរកាលអញ្ចឹងការផ្ដល់ឲ្យគឺធ្វើឲ្យយើងបានទទួលនៅអ្វីដែលយើងបានទទួលនេះអញ្ចឹងមកជួយបាយតែមួយគត់ដើម្បីឲ្យយើងកាន់តែជោគជ័យហើយអាចជោគជ័យបានយូរអង្វែងគឺជួយមនុស្សឲ្យបានច្រើនគិតល្អអំពីមនុស្សឲ្យបានច្រើនគឺចិត្តល្អចែកម្លែកចំណេះដឹងនិងបទពិសោធន៍ទាំងអស់នោះទៅឲ្យអ្នកដទៃទាំងឯងជាទូទៅទាំងឯងបាទនេះជាសម័យកាលថ្មីមិនមែនជាសម័យកាលស្លាប់ទៅយកចំណេះដឹងទៅកប់ចូលក្នុងភ្នោជាមួយនឹងទេណាបាទគឺសោកស្ដាយមែនទែនណាបើសិនជាយើងគឺជាបុគ្គលអ្នកដែលមានភាពជោគជ័យអាកំបាំងយើងមានចំណេះដឹងច្រើនហើយយើងបានកប់ចំណេះដឹងទៅអស់ចោលបាទអញ្ចឹងយើងត្រូវតែធ្វើការចែកម្លែកបាទបងប្អូនដែលមានក្តីស្រឡាញ់នៅក្នុងជីវិតក្នុងនាមជាគ្រូដរដាលបងប្អូនចង់ខ្លាចជាគ្រូដរដាលល្បីដូចជាខ្ញុំឬក៏គ្រូដទៃទៀតសុខខ្មែរនេះបងប្អូនអាចឆាតរបស់ខ្ញុំឬក៏សរសៃអាយមកបងប្អូនខមមិនអាយមួយណាថាបងប្អូនចង់ខ្លាចជាគ្រូបុកផ្នែកចលនាក្របផ្នែករាយវត្ថុឬក៏ផ្នែកអាជីវកម្មឬក៏នៅក្នុងវិស័យអ្វីដទៃទៀតជាច្រើននេះបងប្អូនអាចធ្វើការចែកចម្លែកអញ្ចឹងបងប្អូនខមមិនអាយមួយមកហើយបងប្អូនឆាតរបស់ខ្ញុំយើងធ្វើការណាត់ជួបគ្នាដើម្បីធ្វើការញ៉ាំកាហ្វេទៅទៀតហើយយើងអាចពិភាក្សានៅក្នុងវិធីសាស្ត្រណាដែលយើងអាចធ្វើបានអូខេមានអាយម្នាក់ហើយបងប្អូនដែលចង់ខ្លាចជាគ្រូដរដាលអូខេអញ្ចឹងចំណុចទី4នេះគឺយើងធ្វើការវិនិយោគចំពោះខ្លួនឯងមកជួយបាយដែលធ្វើឲ្យយើងអាចទៅមុខបានលឿននឹងគឺមានន័យថាការដែលយើងនៅតែបន្តរៀនសូត្រអត់ចប់ឈរនេះបាទ Jennifer Lucky okay I pen what the okay play Richards okay 11 okay Nam Sini okay which Chai Real okay Chor Noria okay អីទេបងប្អូនដែលចាប់អារម្មណ៍នៅក្នុងការធ្វើជាគ្រូដបដាអាចធ្វើការឆាតរបស់ខ្ញុំយើងនឹងមានកម្មវិធីជួបជុំគ្នាហើយខ្ញុំនឹងចែកចម្លែកអំពីអាកំបាំងដែលធ្វើខ្ញុំអាចខ្លាយទៅជាគ្រូដបដាល្បីក្នុងរយៈពេលខ្លីជាភាសានេះគឺបង្វឹកកូនសេះឲ្យខ្លួនឯងជោគជ័យពីព្រោះការដែលយើងល្បីហើយយើងមិនអាចឲ្យកូនសេះរបស់យើងមានលទ្ធផលនឹងវាជារឿងអាម៉ាស់ទៅវិញទេហើយវាជារឿងដែលឈឺចាប់ខាត់បងផាត់ពេលវេលាអញ្ចឹងគឺមិនត្រឹមតែយើងល្បីទេយើងត្រូវតែធ្វើម៉េចឲ្យគេជោគជ័យជាមួយយើងផងដែរនេះគឺជាការតាំងចិត្តការប្រាជ្ញាចិត្តរបស់ខ្ញុំនៅក្នុងជីវិតរបស់ខ្ញុំផងដែរអញ្ចឹងបានឃើញកូនសេះគាត់ផុសនៅក្នុង Facebook គាត់ជោគជ័យនៅក្នុងការបើកក្រុមហ៊ុនឬក៏ទទួលបានជោគជ័យរបស់គាត់គឺមានអារម្មណ៍រំភើបមែនទែនបាទរំភើបជាងយកលុយមកឲ្យទៀតបងប្អូនណាបាទរំភើបមែនទែនបាទโอเคអញ្ចឹងយើងបន្តទៀតគឺមានថាទី4គឺយើងវិនិយោគចំពោះខ្លួនឯងគឺ 10% នៃប្រាក់ចំណូលទាំងអស់របស់យើងមករៀនសូត្របងប្អូនដែលចង់អភិវឌ្ឍខ្លួនឯងកុំភ្លេចនៅកម្មវិធីថ្ងៃ13ថ្ងៃ16គឺជំរំអ្នកចម្បាំងអង្គរចំនួនទី3បាទចប់ប្រវត្តិសាស្ត្រហើយបងប្អូននៅកម្មវិធីនេះខ្ញុំគិតថាអាចថាជាកម្មវិធីចុងក្រោយផងដែរសម្រាប់ការដែលខ្ញុំនឹងឈរលើវេទិកាមួយបង្វឹកអ្នកចម្បាំងគឺតបអ្នកចម្បាំងនៅក្នុងជីវិតនេះ Warrior Camp នេះនៅលើកទី3នៅថ្ងៃទី13 16យកបងប្អូនឱកាសគឺថាសម្រាប់កម្មវិធីនេះនៅសក់ខ្មែររបស់យើងនឹងគឺទើបតែមានការរៀបចំ2ដងហើយនេះលើកទី3ហើយខ្ញុំមិនហ៊ានសន្យាទេថាយើងនឹងអាចមានឱកាសច្រើនដងលើសពី2ម្ដងទៀតពីព្រោះអាស្រ័យទៅលើពេលវេលានិងកម្លាំងរបស់ខ្ញុំពីព្រោះបងប្អូនដឹងហើយថាជាពិសេសអ្នកចម្បាំងដែលបានចូលរួមកន្លងមកបានដឹងថាកម្មវិធីនេះមិនជាកម្មវិធីលេងសើចទេបាទកម្មវិធីនេះគឺជាកម្មវិធីមួយដែលសម្រិតសម្រាំងហើយជាកម្មវិធីដែលខ្ញុំត្រូវឈរនិយាយលើវេទិកាមួយដែលចំណាយពេលប្រហែលយប់ប្រហែលថ្ងៃអត់គេងអត់ពួតអត់ញ៉ាំទេគឺប្រើប្រាស់ធម្មពលហើយត្រូវសម្រាប់យ៉ាងហោចណាស់កន្លះខែទៅមួយខែតបងតែមានធម្មពលដូចដើមវិញបងប្អូនដែលធ្លាប់ជាអ្នកចម្បាំងគឺបានដឹងហើយ yes បងប្អូនដែលទៅទៀតក៏អត់បានដឹងទេប៉ុន្តែកម្មវិធីនេះខ្ញុំសូមធ្វើការ recommend ឲ្យបងប្អូនចូលរួមដើម្បីធ្វើការអភិវឌ្ឍព្រោះកម្មវិធីលឿនមែនតើខ្ញុំទើបតែរកខ្លួនឯងឃើញហើយទទួលបានភាពជោគជ័យយ៉ាងប្រចាំចង់ក្នុងជីវិតរបស់ឯងដោយសារតែកម្មវិធីនឹងឯងគឺមានពេលដែលខ្ញុំចេញពីជំរំនោះមករយៈពេល4ឆ្នាំគឺខ្ញុំហាក់ដូចជាប្រឹងប្រែងឲ្យធ្វើឲ្យមានលទ្ធផលច្រើនជាងមុនមានថាខ្ញុំមានម្ដងណានោះខ្ញុំធ្លាប់មានអារម្មណ៍ថាខ្លួនឯងចាស់មានអារម្មណ៍ថាខ្លួនឯងនឹងទ្រុឌទ្រោមហ្មងហ៎ប៉ុន្តែបងប្អូនដឹងទេនៅពេលដែលអាកម្បាំងដែលធ្វើខ្ញុំមានអារម្មណ៍ថាខ្លួនឯងនៅក្មេងហើយមានធម៌ពលខ្លាំងវិញខ្ញុំចាប់បានសម្រេចចិត្តនៅក្នុងការលើកអត្យារហូតដល់ស្មារតីខ្ញុំដូចកីឡាកាត់ដែររឹងមែនទែនបាទខ្ញុំលើកអត្យារយៈពេលប្រហែលខែធ្វើ
ធ្វើឲ្យស្មារតីខ្ញុំរឹងឥឡូវខ្ញុំគំនិតថាក្បាលពោះត្រូវតែធ្វើឲ្យវាមានប្រមាណជាន់ប្រមាណជាន់ណាបាទគឺឈរលើវិទ្យាមួយសាច់ដុំបាទអញ្ចឹងយើងមានទាំងសុខភាពយើងមានទាំងហិរញ្ញវត្ថុមានទំនាក់ទំនងល្អមានសុភមង្គលក្នុងជីវិតរបស់យើងណាមានតែលុយហើយសុខភាពល្អអកាទេអ្វីសំខាន់គឺមានថានៅក្នុងជំរំអ្នកចម្បាំងនេះគឺជាជំរំសម្រាប់អ្នកដែលចង់ទទួលបានភាពជោគជ័យក្នុងជីវិតដូចជាចង់ខ្លាចទៅជាគ្រូដបដាគ្រូបង្វឹកគឺជំរំនេះពេលដែលបងប្អូនចេញមកគឺបងប្អូនអាចធ្វើបានភ្លាមតែម្ដងមិនចាំបាច់រងចាំទេពីព្រោះអ្វីដែលសំខាន់ហ្នឹងគឺបងប្អូនមានហើយបងប្អូនដែលឆ្លើយ I yes ឆ្លើយ I yes នេះគឺបងប្អូនអាចមានអ្វីដែលបងប្អូនចង់ចែករំលែករួចបានហើយប៉ុន្តែអ្វីដែលបងប្អូនមានគឺកម្លាំងចិត្តខ្វះកម្លាំងចិត្តបងប្អូនខ្វះចំណឿចិត្តខ្វះការជឿជាក់ខ្លួនឯងហើយនឹងការធ្វើសកម្មភាពតាមដោះពីព្រោះអ្វីដែលសំខាន់នៅកន្លែងឯងចឹងខ្ញុំជឿថាកម្មវិធីនេះគឺជាបន្ទងដែលឆ្កែបងប្អូនចាប់បានធ្វើសកម្មភាពជាពិសេសបងប្អូនលោកស្រីនៃកញ្ញាដែលចង់ទទួលបានភាពជោគជ័យក្នុងជីវិតក្នុងនាមជាសហគ្រិនអ្នកវិនិយោគិនឬក៏ខ្លាយទៅជាបុគ្គលម្នាក់ដែលមានឥទ្ធិពលក្នុងសង្គមនឹងឯងសូមចូលរួមកម្មវិធីនេះទៅតម្លៃតែ $250ទេសម្រាប់ការចុះឈ្មោះក្នុងថ្ងៃនេះក្នុងថ្ងៃស្អែករយៈពេល2ថ្ងៃថ្ងៃនេះក្នុងថ្ងៃស្អែកតម្លៃ$250ផុតពីនឹងគឺតម្លៃ$490ពីព្រោះតម្លៃដែលបងប្អូនបងមកនេះគឺសម្រាប់អាហាររយៈពេលជិតមួយសប្តាហ៍ដែលបងប្អូនហូបចុកថ្ងៃ3ពេលបាទអាហារ buffet ហើយស្នាក់នៅក្នុង resort នៅកន្លែងកម្មវិធីរបស់យើងផងដែរបាទអញ្ចឹងគឺសូមគំនិតតាក់ទងទៅលេខ010-93658ធ្វើការកក់សំបុត្រជាមួយធីតាដែលជា General Manager ជាមួយធីតានៅសុភ័ក្រដែលជាក្រុម Sale ក្រុមការងាររបស់ Producer របស់ Success Academy បាទចូលទី5ដើម្បីយើងមានសេរីភាពផ្នែករដ្ឋបាទជំហានទី5គឺ Start Your Own Business or Having a Good Job គឺមានន័យការដែលយើងមានអាជីវកម្មផ្ទាល់ខ្លួនមួយយើងមានអាជីវកម្មផ្ទាល់ខ្លួនមួយហើយអាជីវកម្មនឹងគឺវាផ្ដល់ឲ្យយើងនៅប្រភពចំណូលឬក៏យើងមានការងារល្អមួយណាបងប្អូនយើងមានអាជីវកម្មក្នុងដៃមួយដែលផ្ដល់ឲ្យយើងនៅប្រភពចំណូលហើយនឹងឬក៏មានការងារល្អមួយបងប្អូនត្រូវតែមានអាជីវកម្មអ្វីម្យ៉ាងឬក៏មានការងារអ្វីម្យ៉ាងដែលផ្ដល់ឲ្យបងប្អូនប្រាក់ចំណូលអញ្ចឹងនៅពេលដែលយើងបានអាជីវកម្មចំណូលបានប្រខែ $100,000មកដក6,000ឬ $7,000វិនិយោគលើអចលនទ្រព្យឬក៏រៀនសូត្រឲ្យអភិវឌ្ឍបន្ថែមហើយឬក៏យើងមានការងារប្រាក់ខែ500-1,000យើងត្រូវធ្វើការបែងចែកចំណូលរបស់យើងហើយធ្វើការ yes ប្រហែលជា10នាទីទៀតបាទបាទយើងធ្វើការបែងចែកចំណូលរបស់យើងបាទធ្វើការបែងចែកចំណូលរបស់យើងនឹងឲ្យទៅតាមខ្ទង់ទ្រព្យខ្ទង់ asset ព្រោះសំខាន់មែនទែនបាទអញ្ចឹងពេលវេលារបស់យើងគឺមានតម្លៃណាបងប្អូននៅពេលនេះខាងក្រុមការងារគេអញ្ជើញពីរដងហើយតែសូមពី10នាទីទៀតដើម្បីចប់អូខេអញ្ចឹងដើម្បីឲ្យយើងមានសេរីភាពរៃធុយើងត្រូវមានអាជីវកម្មឲ្យអ្វីមួយក្នុងដៃហើយផ្ដល់ឲ្យយើងនូវចំណូលដើម្បីយកទៅពីព្រោះអាជីវកម្មដល់យើងនឹងដង្ហើមខ្យល់ដង្ហើមដើម្បីដកហើយយកចំណូលនោះទៅធ្វើការវិនិយោគលើអចលនទ្រព្យឬក៏មានការងារបងប្អូនសំទៅមានការងារសំប្រាក់យកមួយឆ្នាំយ៉ាងហោចបងប្អូនត្រូវសល់ asset មកកន្លែងសល់អចលនទ្រព្យមកកន្លែងបងឲ្យបងប្អូនធ្វើអីក៏ធ្វើទៅតែបើសិនជាមួយឆ្នាំបងប្អូនអត់សល់អចលនទ្រព្យមកកន្លែងគឺបងប្អូនមានជីវិតលំបាកយូរទៀតហើយមានហានិភ័យច្រើនណាយើងសូមជម្រាបជូនបងប្អូនឲ្យត្រង់ត្រង់តែម្ដងបាទចូលទី6 Start Investing in Real Estate Today គឺចាប់ដើមវិនិយោគលើអចលនទ្រព្យថ្ងៃនឹងហ្មងអត់ចាំទេបាទដើររកអចលនទ្រព្យណាមួយកន្លែងណាមួយវិនិយោគទិញថ្ងៃនឹងបាទបងប្អូនគម្រោងចាំងតរងចាំជិតតែគិតតែចាំរហូតនឹងអត់ទេណាបងប្អូនត្រូវធ្វើការសម្រាប់ចិត្តថ្ងៃនេះថាត្រូវតែធ្វើខ្លួនជាអ្នកវិនិយោគដល់ចំណាត់តថ្ងៃនេះតែម្ដងបងប្អូនកុំនៅគិតសូន្យសានច្រើនហើយកុំយកលុយទៅទិញឡានទិញម៉ូតូទំនើបជិះហើយបែរជាគ្មានដីមានផ្ទះមកកន្លែងនេះអានឹងជារឿងមួយដែលបងប្អូនល្ងងខ្លាំងបំផុតហើយអញ្ចឹងការរីកមិនរបស់បងចំពោះបងប្អូននឹងគឺភាពហ៊ឺហាណាក៏ចង់តែខ្ញុំនឹងគេណាបងប្អូនណាមិនចង់មានឡានទំនើបជិះមានភាពហ៊ឺហាក្នុងជីវិតមានអារម្មណ៍រំភើបរីករាយណាបងប្អូនពេលយើងអង្គុយលើឡានទំនើបហើយយើងចុះពីឡានទៅមានមនុស្សជាច្រើនឡើងមើលយើងនេះប៉ុន្តែជាការពិតបងប្អូនត្រូវចងចាំថាការពិតនៅតែការពិតបងប្អូនអ្វីដែលជាការពិតនៅតែការពិតខ្ញុំយកការពិតជាសំខាន់អញ្ចឹងបើខ្ញុំនៅតែមិនទាន់មានឡានទំនើបជិះខ្ញុំនៅតែលេចជិះឡានចាស់ឬក៏មិនចាប់បាច់មានឡានក៏នៅធ្វើការបានមានមនុស្សច្រើនគាត់និយាយថាតោះតែយើងចេះផឹកចេះស៊ីបើយើងអាចរកស៊ីធំបានខ្ញុំថាខ្ញុំអត់ចេះផឹកអត់ចេះស៊ីប៉ុន្តែខ្ញុំអាចរកស៊ីបានដូចគេដែរនឹងបាទតោះតែមានឡានទំនើបជិះបានគេរាប់អានខ្ញុំថាខ្ញុំអត់ចាំបាច់មានឡានទំនើបជិះប៉ុន្តែមានមនុស្សយ៉ាងច្រើនគាត់ចង់រាប់អានខ្ញុំអញ្ចឹងអ្វីទាំងអស់នេះគ្រាន់តែជាលេសរបស់អនុសម្បញ្ញៈរបស់យើងឯងសម្បញ្ញៈរបស់យើងហេតុផលដើម្បីធ្វើឲ្យយើងមិនធ្វើសកម្មភាពទេទាំងអស់នេះមិនត្រឹមត្រូវទេបងប្អូនណាអញ្ចឹងមិនចាំបាច់មានឡានទំនើបទេសំខាន់គឺជីវិតរបស់យើងគឺអ្នកដែលគេរាប់អានយើងដោយ
តោះយើងមានឡានទំនើបមានតម្លៃទុនទីខ្ពស់នោះមិនមែនជាមិត្តភក្តិប្រកបរបស់យើងបងប្អូនច្រឡំហើយណាបាទមនុស្សនេះក៏គាត់រាប់អានយើងបែបហ្នឹងមិនមែនជាមិត្តភក្តិប្រកបរបស់យើងទេណាបងប្អូនយើងធ្វើជាខ្លួនឯងគ្មានអ្វីដែលជាការជិះចាប់ការដែលយើងមិនធ្វើជាខ្លួនឯងគ្មានអ្វីដែលអាម៉ាស់ជាងការដែលយើងមិនស្គាល់ខ្លួនឯងហើយមិនធ្វើជាខ្លួនឯងទេបងប្អូនក្នុងជីវិតយើងត្រូវតែស្គាល់ខ្លួនឯងថាជាតិណាខ្ញុំបច្ចុប្បន្ននេះប្រាប់បងប្អូនឲ្យស្មោះត្រង់ខ្ញុំនៅតែជិះកង់3ជិះម៉ូតូដុកខ្ញុំមិនដែលខ្វល់ជាមួយណាកូនសេះ45 ជិះ 6ខ្ញុំអត់ខ្វល់ទេពីព្រោះអ្វីសំខាន់ក្នុងអានេះជារឿងសំខាន់របស់ខ្ញុំជីវិតរបស់ខ្ញុំខ្ញុំអត់មានចាំបាច់ទៅឈឺចាប់ឈឺឆ្អាជាមួយអ្នកតីទេគឺមានថាអ្វីដែលសំខាន់5ឆ្នាំក្រោយខ្ញុំនៅកន្លែងណាខ្ញុំនៅកន្លែងណានេះពីព្រោះក្តីសបិនរបស់ខ្ញុំខ្ញុំកំពុងរត់តាមក្តីសបិនរបស់ខ្ញុំបើខ្ញុំម្ល៉េះទៅវិវក់ទៅធ្វើតាមអ្នកតីនេះខ្ញុំនឹងបរាជ័យហើយណាបងប្អូនចឹងកុំខ្វល់ពីអ្នកណាម្នាក់អសោះសំខាន់បងប្អូនរាល់ថ្ងៃនេះគឺបងប្អូនបាននឹងកំពុងធ្វើដំណើរទៅកាន់ក្តីសបិនរបស់ខ្លួនឯងដែរទេឬក៏បងប្អូនគ្រាន់តែរស់នៅដើម្បីតែបង្អួតអ្នកតីនេះវាបានប្រយោជន៍អីបងប្អូនអត់ចាំបាច់ទេកុំធ្វើអ្វីមួយដើម្បីបំពេញអារម្មណ៍អ្នកតីវាមិនចេះត្រូវមិនចេះគ្រប់ទេមនុស្សយើងគឺចិត្តរៀងមីណាមិនអាចគ្រប់ទេគេអញ្ចឹងគឺមានថាចាប់ដើមវិញយុគដល់ចោលអត្រង់ថ្ងៃនឹងរកលុយចេះដូចទនីគេណាដល់អត់ចេះបានហើយត្រូវមានលក្ខភាពផ្សងគេតែប៉ុណ្្នឹងក៏បានដែរជាការសំខាន់ត្រូវតែទិញក្នុងថ្ងៃនឹងតែម្ដងអត់មានចាំស្អែកទេណាបងប្អូនរកកន្លែងណាមួយវិញយុគបាទទី7 Having a good coach or mentor បងប្អូនត្រូវតងចាំថាដំណើរដើម្បីទទួលបានសេវាណាក្នុងបងប្អូនត្រូវតែមានគ្រូបង្វឹកដល់ល្អម្នាក់ឬក៏ mentor ដល់ល្អម្នាក់ណាបងប្អូនអញ្ចឹងស្វែងរកគ្រូដដាលនិងគ្រូបង្វឹកណាម្នាក់ដែលជាគ្រូផ្ទាល់ខ្លួនរបស់យើងហើយរៀនសូត្រពីគាត់អនុវត្តរូបមន្តនិងក្តីសម្បត្តិរបស់គាត់អឺរូបមន្តនិងចិត្តសាស្ត្ររបស់គាត់របស់យ៉ាងណារហូតដល់បងប្អូនទទួលបានជោគជ័យពីគាត់ហ្នឹងឯងណាអូខេអញ្ចឹងទី7គឺមានគ្រូបង្វឹកផ្ទាល់ខ្លួនឬមាន mentor ផ្ទាល់ខ្លួនគ្រូបង្វឹកគឺបង្វឹកយើងឲ្យធ្វើប៉ុន្តែគាត់អត់ដឹកដៃយើងធ្វើគាត់បង្វឹកយើងឯងណាប៉ុន្តែ mentor ដឹកដៃយើងធ្វើមកប្រាប់យើងមកធ្វើចេះទៅចេះហើយនៅជាមួយយើងមកពេលយើងយើងពេលដែលយើងមានបញ្ហានេះគាត់នៅជាមួយយើងណាបងប្អូនណាអូខេពេលវេលាខ្លីមែនតើនឹងបន្តថាពេលវេលាមានអ្វីទី8បាទទី7មិញគឺយើងមានគ្រូបង្វឹកឬក៏គ្រូធំផ្ទាល់ខ្លួនមួយណាទី8គឺ Ask yourself magic question សួរសំណួរអច្ឆរិយៈមកខ្លួនឯងមួយចំនួនអ្វីទៅជាសំណួរអច្ឆរិយៈគឺមានថា why do you want to become financial free ថាដើម្បីបានជាអ្នកចង់មានសេរីភាពផ្នែកហិរញ្ញវត្ថុគឺ your bigger why គឺហេតុផលធំធំដែលយើងចង់មានលុយពីព្រោះបើសិនជាយើងរកហេតុផលធំធំនៃការចង់មានចង់បានលុយរបស់យើងវាអត់បានទេគឺកម្លាំងជំរុញពីខាងក្នុងរបស់យើងវាមានកំណត់មានតែកំណត់ហើយវាឆាប់រលត់ទៅវិញបងប្អូនត្រូវចងចាំថានៅពេលដែលបងប្អូនមានក្តីសបិនធំធំមានកម្លាំងជំរុញនឹងហេតុផលធំធំពីខាងក្នុងមកនេះគឺហេតុអ្វីបានជាបងប្អូនចង់ខ្លាយទៅជាបុគ្គលម្នាក់ដែលមានសេរីភាពផ្នែកអរិយវត្ថុនេះកាលណាបងប្អូនមានកម្លាំងជំរុញពីខាងក្នុងខ្លាំងហ្នឹងគឺធ្វើបងប្អូនធ្វើការអត់ហត់អត់នឿយដូចខ្ញុំចឹងគឺឡើងចុះគឺមួយថ្ងៃមួយថ្ងៃគឺអត់ទំនេរតែបងធ្វើការហើយគ្មានហត់នឿយបងប្អូនអត់ហត់នឿយគេងតែ4ម៉ោងគឺគ្រប់គ្រាន់4-5ម៉ោងសល់ពេលប្រមាណ18 19ម៉ោង20ម៉ោងគឺធ្វើការពេលខ្លះរយៈពេលមួយថ្ងៃឬក៏2ថ្ងៃអត់ប្រមាណគេងក៏មានដែរហើយបងប្អូនថាប្រហែលជាអាចឈឺសុខភាពអីថាខ្ញុំគិតថារឿងរ៉ាវទាំងអស់នោះវាយើងត្រូវចងចាំអ្នករកស៊ីអ្នកវិនិយោគគឺរវល់ម្ដងម្កាលហ្នឹងមិនមែនរវល់រាល់ថ្ងៃទេបាទយើងធ្វើការងារនេះពេលខ្លះបុកមកប្រើហ្នឹងឯងបាទអញ្ចឹងគឺយើងធ្វើការប្រឹងប្រែងធ្វើការអត់ដូចផុតឲ្យថ្ងៃនេះត្រូវមានលទ្ធផលអ្វីមួយយ៉ាងអត់មានលទ្ធផលគឺអត់សុខចិត្តទេអញ្ចឹងសួរខ្លួនឯងហេតុអីបានយើងចង់មានលុយទាំងអស់ហ្នឹងបាទហេតុផលដូចជាយើងចង់នាំគ្រួសារយើងដើរលេងជុំវិញពិភពលោកយើងចង់មានចំណូលដោយបាច់ធ្វើការហ្នឹងគឺដោយសារយើងចង់ផ្ដល់ក្តីសុខក្តីស្រឡាញ់ក៏បែបយ៉ាងចង់បញ្ជូនកូនទៅសាលាល្អចង់បញ្ជូនឪពុកម្ដាយទៅមន្ទីរពេទ្យថ្លៃៗឬក៏រឿងរ៉ាវដទៃទៀតយើងចង់នាំមនុស្សដែលយើងស្រឡាញ់ដើរលេងជុំវិញពិភពលោកនាំគាត់ទៅកន្លែងគាត់ចង់ទៅឡាក់ណាចឹងនេះតែអ្វីដែលយើងអាចធ្វើទៅបានឯងជិះទូទៅនឹងឯងអូខេអញ្ចឹងតូទី9គឺ associate with people who are financial free បាទទី9គឺចាប់តាមខ្សែគប់ជាមួយមនុស្សដែលគាត់មានសេរីភាពហិរញ្ញវត្ថុបងប្អូនត្រូវចងចាំថាបើយើងចង់ទៅកន្លែងមួយយើងត្រូវដឹងត្រូវរៀនពីអ្នកណាដែលគាត់ពាប់ទៅកន្លែងហ្នឹងកុំរៀនពីអ្នកដែលគាត់អានសៀវភៅធ្លាប់បានទៅកន្លែងហ្នឹងវាអត់ដូចមានន័យថាបើសិនយើងចង់រៀនហែកទឹកគឺរៀនពីអ្នកដែលចេះហែកទឹកគឺមិនអាចរៀនហែកទឹកដោយការអានសៀវភៅហើយបរៀនគេឲ្យហែកទឹកតាមសើបានឲ្យឆ្លាក់បងប្អូនស្មើសម្រាប់មនុស្សអញ្ចឹងគឺយើងត្រូវស្គាល់ណាម្នាក់ Score someone who
ា financial free ស្គាល់តំណអ្នកដែលគាត់មានសេរីភាពផ្នែកអរញ្ញវត្ថុហើយខ្សែគប់គាត់ធ្វើជាមិត្តភក្តិជាមួយគាត់ចំណាយពេលវេលាដ៏មានគុណភាពជាមួយគាត់រៀនពីគាត់ថ្ងៃណាមួយបងប្អូននឹងខ្លាយមានឱកាសខ្លាយទៅជាបុគ្គលអ្នកមានសេរីភាពដូចគាត់ហ្នឹងឯងអូខេចូលទី10 be generous to other គឺចាប់ដើមបងប្អូនត្រូវតែមានសន្តានចិត្តល្អគឺមានចិត្តល្អក្នុងការជួយអ្នកដទៃហ្នឹងឯងការណាបងប្អូនជួយមនុស្សបានកាន់តែច្រើនទំហំនៃភាពជោគជ័យរបស់បងប្អូនកាន់តែធំហើយកាន់តែយូរអង្វែងភាពជោគជ័យដែលមិនគិតអំពីអ្នកដទៃផលប៉ះពាល់ជំនាញខ្លួននឹងវាអត់មានថតថេរយូរអង្វែងនេះគេអញ្ចឹងជីវិតទី10គឺមេពេលដែលយើងជោគជ័យហើយយើងត្រូវតែមានការចែករំលែកនេះជាមូលហេតុដែលខ្ញុំជួបបងប្អូនស្ដាយទាំងបាច់នេះពេញខ្លួននេះនៅក្នុងការចែករំលែកចំណេះដឹងដែលខ្ញុំមានតិចតួចនេះជូនបងប្អូននេះវាជាអ្វីដែលខ្ញុំអាចចែករំលែកអញ្ចឹងយើងត្រូវមានសន្តានចិត្តនៅក្នុងការចែករំលែកជួយអ្នកដទៃតាមដែលអាចជួយទៅបានហើយអូខេដល់សារពេលវេលាដល់ហើយហើយខាង MC មានគេមកហៅពីដងអញ្ចឹងជំរាបលាបងប្អូនម្ដងសិនហើយជួបគ្នាឱកាសក្រោយណាបងប្អូនបាទអរគុណច្រើនបាទ